ចុះលោកមានវាវិញបាទយល់យ៉ាងម៉េចដែរនេតវើកម៉ាកេធីងរបស់យកស្អីមិនដែលឃើញអ្នកបានឃើញតែអ្នកបោកយូយូអស់អ្នកបោកមកបោកទៅគ្នាឯងមកដល់ហើយអណោះមកណាមកអ่ะឱកាសខ្លាយទៅជាអ្នកមានជាមួយក្រុមហ៊ុនមានតនហោដោយគ្រាន់តែដាក់ប្រាក់ 1 ដុល្លារ1ទៀតហើយឱកាសខ្លាយទៅជាសេដ្ឋីជាមួយក្រុមហ៊ុន បោកមែននៅសុកសុកមិនដែលមានលុយធ្លាក់ពីលើមេទេអត់ធ្វើការអត់ម៉ានីអត់ម៉ានីអត់ហានីអត់ហានីអត់បេបី